ចាសូមជម្រាបសួរដល់ពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ជាពិសេសមិត្តភ័ក្តិទាំងអស់នៅក្នុងបណ្ដាញ Facebook ចាបានជានាងខ្ញុំបានធ្វើជាវីដេអូទី1នេះនាងខ្ញុំចង់ផុសទៅសួរសុខទុក្ខពីពុកម៉ែបងប្អូនផងក៏ដូចជាក៏សូមជម្រាបទៅដល់ពុកម៉ែបងប្អូនជាពិសេសអឺអឺមិត្តភ័ក្តិនៅក្នុងបណ្ដាញ Facebook ទាំងអស់ដែលបានគាំទ្រនិងជួយ like ជួយ share វីដេអូដែលនាងខ្ញុំបានផុសរាល់ដងប៉ុន្តែថ្ងៃនេះមានវីដេអូតិចតួចចង់និយាយទៅកាន់ពុកម៉ែបងប្អូនចាហើយក៏សូមជម្រាបពុកម៉ែបងប្អូនជាពិសេសអឺមិត្តភ័ក្តិតាមបណ្ដាញ Facebook ទាំងអស់ឲ្យបានដឹងថាអឺ page ដែលដាក់ឈ្មោះថាខ្ញុំ CTN មានរូបស្លៀកពាក់ពណ៌ស្វាយចាឈុតចងពងពណ៌ស្វាយឲ្យដាក់ថាសូមចូលរួមរំលែកទុកពីនាងខ្ញុំស្រីសុកណ្ដាអឺសូមបងប្អូនជួយ like និង share ចានេះហើយមានរូបកាន់ទុករូបអឺថតនេះចាទៅសូមជម្រាបថាមិនមែនជា page ពិតប្រាកដរបស់នាងខ្ញុំទេហើយនាងខ្ញុំក៏មិនបានពាក់ព័ន្ធជាមួយនឹងរូបភាពដែលមានមោទនភាពនេះដែរមិនត្រូវជាអ្វីនាងខ្ញុំទេហើយក៏សូមមេត្តាចាជម្រាបដល់អ្នកដែលផុសជាពិសេសអ្នកដែលយក page នាងខ្ញុំយកឈ្មោះនាងខ្ញុំទៅលេងចាសូមមេត្តាចាអាចផុសបានអាចលេងបានតែសូមមេត្តាមុននឹងផុសចាសូមមេត្តាយល់ពីអារម្មណ៍របស់នាងខ្ញុំផងចាសូមតែប៉ុណ្្នឹងទេហើយ tag របស់ខ្ញុំពិតប្រកបនោះគឺចាស្រីខ្ញុំចាស្រីខ្ញុំតែប៉ុណ្្នឹងឯងអត់មាន CTN ទេចាសូមអរគុណ។